រថយន្តដឹកដីបើកល្បឿនជ្រុលទៅបុករថយន្តមួយគ្រឿងដែលកំពុងបត់ឆ្លងផ្លូវពេញទំហឹងរងការខូចខាតយ៉ាងដំណំភ្នំពេញបរិសុទ្ធម្នាក់បើករថយន្តបែនដឹកដីមួយគ្រឿងក្នុងល្បឿនលឿនមិនប្រយ័ត្នជាន់ប្រាំងមិនជាប់បណ្ដាលឲ្យជ្រុលទៅបុកជាមួយនឹងរថយន្តមួយគ្រឿងដែលកំពុងបត់ឆ្លងផ្លូវមិនទាន់នឹងផុតផង ចំពេញទំហឹងរងការខូចខាតយ៉ាងដំណំតែសំណាងល្អមិនបង្កឲ្យមាននរណាម្នាក់រងការគ្រោះថ្នាក់នោះទេហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលវេលាម៉ោង 11:30 ព្រឹកថ្ងៃទី 28 ខែសីហាឆ្នាំ 2021នេះតាមបណ្ដោយមហាវិថីឈ្នះឈ្នះស្ថិតក្នុងសង្កាត់ព្រែកតាសែកខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុនេះបានកើតឡើង គេបានឃើញបុរសម្នាក់បើករថយន្តម៉ាកស្ដេះពណ៌ទឹកបិចមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 2S 6503បើកបោក្នុងទិសដៅបញ្ច្រាស់ទៅគ្នាខណៈពេលមកដល់ត្រង់ចំណុចកើតហេតុខាងលើក៏បានបត់ឆ្លងមិនទាន់នឹងផុតផងស្រាប់តែមានរថយន្តធុនធំម៉ាកហេយិនដៃក្បាល ពីលិចទៅកើតបណ្ដោយមហាវិថីឆ្នេះឆ្នេះក្នុងល្បឿនលឿនជាន់ប្រាំងមិនទាន់ជ្រុលទៅបុកពេញទំហឹងបណ្ដាលឲ្យរថយន្តរងការខូចខាតយ៉ាងធ្ងន់ធ្ងរក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់ដើម្បីត្រួតពិនិត្យមើលរួចរាល់ក៏បានតាក់ទងទៅសមត្ថកិច្ចជំនាញខណ្ឌជ្រោយចង្វាឲ្យចុះមកធ្វើការវាស់វែងនិងយករថយន្តរងការខូចខាតទាំងពីរគ្រឿងមកដាក់ឯបចិញ្ចើមផ្លូវដើម្បីកុំឲ្យមានការកកស្ទះចរាចរណ៍
ិតកន្លះម៉ោងទៅភ្នាក់ងារខាងរថយន្តបង្កព្រមសងជាសំណងទៅឲ្យជនរងគ្រោះចំនួន$200ដើម្បីបញ្ចប់រឿង។